អភិបាលខេត្តកំពតថាវិស័យទេសចរកសិកម្មនិងឧស្សាហកម្មជាកម្លាំងចលករសំខាន់ជំរុញសេដ្ឋកិច្ចអភិបាលខេត្តកំពតបានគូបញ្ជាក់ថាវិស័យទេសចរកសិកម្មនិងឧស្សាហកម្មគឺជាវិស័យអាទិភាពដែលកំពុងដើរតួនាទីយ៉ាងសំខាន់ក្នុងការជំរុញកំណើនសេដ្ឋកិច្ចខេត្តនិងលើកកម្ពស់ជីវភាពប្រជាពលរដ្ឋខណៈខេត្តកំពតសម្រេចបានប្រាក់ចំណូលសរុបប្រមាណ $1.6 លានក្នុងឆ្នាំ2025កន្លងទៅការលើកឡើងនេះធ្វើឡើងក្នុងជំនួបពិភាក្សាការងាររវាងឯកឧត្តមបណ្ឌិតម៉ៅធនិនអភិបាលខេត្តកំពតនិងលោកជំទាវ Abigail Fryer ឯកអគ្គរដ្ឋទូតរងនៃចក្រភពអង់គ្លេសនិងអៀតឡង់ខាងជើងប្រចាំព្រះរាជាណាចក្រកម្ពុជានារសៀលថ្ងៃទី19ខែមិថុនាឆ្នាំ2026ក្នុងឱកាសដែលលោកជំទាវនិងគណៈប្រតិភូអញ្ជើញបំពេញទស្សនកិច្ចផ្លូវការនៅខេត្តកំពតនៅក្នុងជំនួបនោះឯកឧត្តមបណ្ឌិតម៉ៅធនិនក៏បានបង្ហាញពីសក្តានុពលដ៏សម្បូរបែបរបស់ខេត្តកំពតជាពិសេសលើវិស័យទេសចរកសិកម្មនិងឧស្សាហកម្មដែលជាប្រភពសំខាន់នៃការបង្កើតការងារបង្កើនប្រាក់ចំណូលគ្រួសារនិងទាក់ទាញការវិនិយោគឯកឧត្តមបានបញ្ជាក់ថានៅឆ្នាំ2025ខេត្តកំពតមានប្រាក់ចំណូលសរុបប្រមាណ $1.6 លានខណៈផលិតផលក្នុងស្រុកសរុបសម្រាប់មនុស្សម្នាក់ GDP Capital សម្រេចបានប្រមាណ $2,700 ក្នុងមួយឆ្នាំឯកឧត្តមអភិបាលខេត្តក៏បានលើកឡើងពីការខិតខំរបស់រដ្ឋបាលខេត្តក្នុងការថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងការបង្ក្រាបបទល្មើសនានាពិសេសបទល្មើសឆបោកតាមប្រព័ន្ធអនឡាញដោយបញ្ជាក់ថាខេត្តកំពតបានទប់ស្កាត់និងគ្រប់គ្រងបញ្ហានេះប្រកបដោយប្រសិទ្ធភាពហើយបច្ចុប្បន្នមិនមានមជ្ឈមណ្ឌលឆបោកតាមប្រព័ន្ធអនឡាញនៅក្នុងខេត្តទៀតឡើយគណៈសមត្ថកិច្ចនៅតែបន្តតាមដាននិងស្រាវជ្រាវជាប្រចាំជាមួយគ្នានេះភាគីទាំងពីរក៏បានពិភាក្សាអំពីការពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យសំខាន់ៗរួមមានកសិកម្មអប់រំនិងសុខាភិបាលដើម្បីរួមចំណែកជំរុញការអភិវឌ្ឍប្រកបដោយចីរភាពនិងលើកកម្ពស់គុណភាពជីវិតប្រជាពលរដ្ឋលោកជំទាវ Abigail Fryer បានសម្ដែងការកោតសរសើរចំពោះវឌ្ឍនភាពអភិវឌ្ឍរបស់ខេត្តកំពតនិងការរក្សាបាននូវសន្តិសុខសណ្ដាប់ធ្នាប់ល្អពិសេសលើការបង្ការនិងបង្ក្រាបបទល្មើសឆបោកតាមប្រព័ន្ធអនឡាញលោកជំទាវក៏បានបង្ហាញឆន្ទៈបន្តសហការជាមួយរដ្ឋបាលខេត្តនិងគាំទ្រគម្រោងអភិវឌ្ឍនានាព្រមទាំងថ្លែងអំណរគុណចំពោះការផ្ដល់ភាពកក់ក្ដៅនិងសុវត្ថិភាពដល់ភ្ញៀវទេសចរជនជាតិអង់គ្លេសដែលកំពុងរស់នៅនិងទស្សនាខេត្តកំពតផងដែរ